សួស្តីបងប្អូនប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសប្រិយមិត្តដែលនិយមតាមដាននិងផ្សងសំណាងជាមួយឆ្នោតយួនសូមស្វាគមន៍មកកាន់ Channel ផ្សារឆ្នោត3របស់ពួកយើងសារជាថ្មីម្ដងទៀតបាទជួបគ្នាជាមួយ admin នៅថ្ងៃនេះគឺត្រូវនឹងថ្ងៃទី23ខែមិថុនាឆ្នាំ2026ពុកម៉ែបងប្អូនដឹងទេថាថ្ងៃនេះ admin មានលេខល្អមែនទែនហើយក៏បានសម្រិតសម្រាំងដើម្បីនាំយកនៅគ្រាប់លេខពិសេសពិសេសដែលមានសង្ឃឹមខ្ពស់មកចែកជូនបងប្អូនយកទៅផ្សងសំណាងហៅលៀបហៅជ័យហៅលុយចូលហោប៉ៅទាំងអស់គ្នាណាបាទប៉ុន្តែមុននឹង admin ទម្លាយលេខតម្រុយឆ្នោតសម្រាប់ថ្ងៃនេះ admin សូមចិត្តពុកម៉ែបងប្អូនម្នាក់មួយបន្តិចបានទេបាទសូមជួយចុចប៊ូតុង Subscribe ម្នាក់មួយព្រមទាំងចុច Like និង Comment ពាក្យថាហេងហេងនៅក្រោមវីដេអូនេះម្នាក់មួយផងដើម្បីជាកម្លាំងចិត្តដ៏ធំធេងសម្រាប់ admin ក្នុងការខំប្រឹងរកលេខល្អៗលេខឆុតៗមកចែកជូនបងប្អូនដោយឥតគិតថ្លៃជារៀងរាល់ហើយការចុច Subscribe នេះដែរក៏ដើម្បីឲ្យពុកម៉ែបងប្អូនអាចទទួលបានវីដេអូ100ឆ្នោតមុនគេបង្កើនឱកាសហេងមុនគេជារៀងរាល់ថ្ងៃផងដែរណាពុកម៉ែបងប្អូនតោះបើចុចរួចរាល់ហើយកុំឲ្យខាតពេលយូរយើងទៅមើលលេខសំណាងថ្ងៃនេះទាំងអស់គ្នាOK បងប្អូនចំពោះលេខត្រេង2ខ្ទង់ដែល admin បានសម្រាំងទុកយ៉ាងស្អាតសម្រាប់ថ្ងៃនេះរួមមានខ្ទង់ទី1គឺលេខ25ខ្ទង់ទី2គឺលេខ49ខ្ទង់ទី3គឺលេខ87និងខ្ទង់ចុងក្រោយគឺលេខ05ចំណែកឯឆ្នោត3ខ្ទង់វិញម្ដងដែលជាលេខធំលេខបុកប៉ុស្តិ៍បងប្អូនអាចយកទៅលេងគុណបានគឺមានលេខ675គុណនិងលេខ378គុណបាទរីឯសម្រាប់បងប្អូនដែលចូលចិត្តលេងលេខអូសខ្ទង់ដើម្បីការពារនិងធានាសុវត្ថិភាពខ្ពស់ថ្ងៃនេះ admin សូមណែនាំឲ្យអូសពីរខ្ទង់គឺអូសខ្ទង់40និងអូសខ្ទង់80បាទបាទដើម្បីកុំឲ្យបងប្អូនមានការភ័ន្តច្រឡំឬកត់មិនទាន់ admin សូមបញ្ជាក់និងរំលឹកគ្រាប់លេខសំណាងទាំងអស់នេះជូនម្ដងទៀតគ្រាប់ត្រេង2ខ្ទង់25 49 87 05គ្រាប់ធំ3ខ្ទង់675គុណនិង378គុណលេខអូសខ្ទង់សូមអូសខ្ទង់40និង80ខ្ទង់បងប្អូនអាចកត់ទុកឥឡូវនេះបានលេខទាំងនេះសង្ឃឹមខ្ពស់មែនទែនសម្រាប់ថ្ងៃទី23នេះបាទឥឡូវនេះម៉ោងវេលានៃការចែករំលែកតម្រុយឆ្នោតយួនពី Channel ផ្សារឆ្នោត3បានឈានចូលមកដល់ទីបញ្ចប់ហើយជាចុងក្រោយ admin សូមលើកហាត់បួងសួងជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យមានសំណាងល្អហេងហេងទទួលបានលាភជ័យត្រូវទាំងលេខតូចត្រូវទាំងលេខធំចូលកប់កប់ហោប៉ៅគ្រប់គ្រប់គ្នាណាបងប្អូនបាទសូមជម្រាបលានិងជួបគ្នានៅថ្ងៃស្អែកជាបន្តទៀតជាមួយ admin ដដែលសំណាងល្អទាំងអស់គ្នាណាbye bye។